សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាថ្នាក់ដឹកនាំ3រូបនេះកំពុងតែបាសកម្មខ្លាំងនិងលេចធ្លោបំផុតអាចឆក់យកបេះដូងប្រជាពលរដ្ឋខ្មែរបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានបាទស្គាល់លោកអាយ៉ាដាមបាទដែលជាថ្នាក់ដឹកនាំជាន់ខ្ពស់ទាំង3រូបជាក់ជាមិនខានទេបាទដែលបានជួយប្រជាពលរដ្ឋខ្មែរយ៉ាងច្រើនហើយនិងបាទចាប់ជនទុច្ចរិតមកយកមកដាក់បាទផ្ដន់ទាទោសទៅតាមផ្លូវច្បាប់បាទនៅក្នុងនោះមានទាំងលោកអភិបាលខេត្តបាទព្រះសេអនុថ្មីគឺលោកអាយ៉ាដាមគួចចម្រើននិងលោកបាទអាយ៉ាដាមសោថេតបាទដែលជាអ្នកសកម្មខ្លាំងបាទហើយនិងបាទអាយ៉ាដាមស្រុងចន្ទថុលបាទនៅក្នុងនោះផងដែរប្រជាពលរដ្ឋកំពុងតែមានការគាំទ្រហើយនិងអបអរសាទរបាទនឹងក៏ស្ងប់ស្ងែងយ៉ាងខ្លាំងចំពោះអាយ៉ាដាមបាទទាំង3រូបដែលមានសមត្ថភាពខ្ពស់បាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe ទៅឲ្យ Complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទថ្នាក់ដឹកនាំជាមន្ត្រីសំខាន់សំខាន់ដែលជាដៃជើងរបស់ប្រជាបាទរបស់រាជរដ្ឋាភិបាលគឺជាចំណែកមួយដ៏សំខាន់បំផុតនៅក្នុងការរុញច្រានប្រទេសជាតិឲ្យកាន់តែរីកចម្រើនជាពិសេសគឺការផ្ដល់នូវសេវានៅភាពកក់ក្ដៅក្នុងនាមជាមន្ត្រីទៅកាន់ប្រជាពលរដ្ឋប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ថ្ងៃនេះប្រជាប្រិយបាទសូមបង្ហាញមុខថ្នាក់ដឹកនាំក្នុងជួររាជរដ្ឋាភិបាល3រូបដែលកំពុងតែលេចធ្លោនិងទទួលបាននូវការគាំទ្រនិងស្ញប់ស្ញែងយ៉ាងខ្លាំងអំពីប្រជាពលរដ្ឋបាទទី1អាយ៉ាដាមស្រុងចន្ទថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនត្រូវបានប្រជាពលរដ្ឋចាត់ទុកថាជាមន្ត្រីមួយរូបដែលតែងតែដើរទាន់សម័យបច្ចេកវិទ្យាចេះទាញយកបច្ចេកវិទ្យាទំនើបមកប្រើឲ្យការងារកាន់តែរលូនផ្ដល់នូវភាពងាយស្រួលលឿនរហ័សទាន់ចិត្តចាប់តាំងពីខ្លះទៅជារដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអាយ៉ាដាមស្រុងចន្ទថុលបានធ្វើកំណែទម្រង់ជាច្រើនដូចជាការបានធ្វើបានបើកបរបានសម្គាល់យានយន្តការប្រឡងជាប់បានបើកបរបានទៅជាប្រព័ន្ធស្វ័យប្រវត្តិកម្មបានការជួសជុលផ្លូវដែកផ្លូវថ្នល់និងសមិទ្ធផលជាច្រើនផ្សេងទៀតតាមរយៈបានពេលខ្លីប៉ុណ្ណោះនៅពីបានក្រៅពីទេសរដ្ឋមន្ត្រីបាទជឿនលឿនតាមសម័យបច្ចេកវិទ្យាអាយ៉ាដាមស្រុងចន្ទថុលក៏ចាត់ទុកជាមន្ត្រីមុខដែកបាទដែលអនុវត្តការងារច្បាស់លាស់និងតឹងរឹងបំផុតមួយរយៈពេលចុងក្រោយនេះលោកតែងតែជិះកង់នាំមន្ត្រីចុះត្រួតពិនិត្យមើលគុណភាពផ្លូវនានាទូទាំងប្រទេសហើយលោកបានឲ្យក្រុមហ៊ុនទទួលខុសត្រូវធ្វើផ្លូវធ្វើការសាងសង់ឡើងវិញនៅលើផ្លូវជាច្រើនខ្សែជាក់ស្ដែងដូចជាផ្លូវជាតិលេខ3បាទលេខ7ជាដើមបន្ទាប់ពីលោករកឃើញថាបើធ្វើមិនត្រឹមត្រូវទៅតាមបច្ចេកទេសมันអាចទទួលយកបានជាពិសេសតាមទាំងដកមន្ត្រី6រូបពីតំណែងក្រោយពីមន្ត្រីទាំងនោះខ្វះការទទួលខុសត្រូវទៅលើការងារទី2អាយ៉ាដាមសោថេតបាទលោកបានប្រើយុទ្ធនាការបង្ក្រាបគ្រឿងញៀនតាមក្លឹបធំៗយ៉ាងកក្រើកនៅក្នុងរាជធានីភ្នំពេញបានធ្វើឲ្យប្រជាពលរដ្ឋសាទរយ៉ាងខ្លាំងពីព្រោះមិនធ្លាប់មានមន្ត្រីណាហ៊ានចេញមុខបង្ក្រាបយ៉ាងកក្រើកកក្រែងបែបនេះឡើយអ្នកដែលនៅពីក្រោយប្រតិបត្តិការដ៏សំខាន់នេះគឺអាយ៉ាដាមឧត្តមសេនីយ៍ឯកសោថេតស្នងការរងនគរបាលជាតិនិងជាអគ្គស្នងការនគរបាលរាជធានីភ្នំពេញបាទ
កេតឈ្មោះរបស់ឯកឧត្តមបាទឯកឧត្តមសុធេតបានលបិខ្ជុះជារយៈពេលបាទត្រឹមតែមួយប្រព្រឹត្តផ្នែកក្រោយពីបានចេញបាទប្រតិបត្តិការនឹងដឹកនាំកម្លាំងធ្វើសកម្មភាពជាច្រើនគួរឲ្យកត់សម្គាល់បាននិយាយអំពីបាននៅក្នុងអង្គភាពវិញលោកបានបើកែប្រែនគរបាលកម្លាំងឲ្យចេះគោរពវិន័យចេះទទួលខុសត្រូវលើទួលនីតិភារកិច្ចលោកយកចិត្តទុកដាក់សូម្បីតែការកាត់សក់បាទរបស់មន្ត្រីនគរបាលបាទក៏លោកធ្វើឡើងកាលពីពេលថ្មីៗនេះលោកបានដាក់ចេញនូវគោលការណ៍ថ្មីៗនឹងទទួលការបាទអបអរសាទរកាន់តែខ្លាំងដូចជាហាមមិនឲ្យមន្ត្រីបាទទៅការពារឬយាមនៅតាមក្លឹបខារ៉ាអូខេកាស៊ីណូនិងបើកឡានសារ៉ែនហែហោមការពារអ្នកធំដើមក្រៅពីនេះបាទលោកបានបង្កើតក្រុមការងារចល័តចោះត្រួតពិនិត្យនិងសម្រួលបញ្ហាការកកស្ទះចរាចរណ៍នៅភ្នំពេញនិងដោះស្រាយបញ្ហាជាបន្ទាន់និងទាន់ពេលវេលាទាន់ហេតុការណ៍បន្ទាប់ពីបាទប្រហែលថ្ងៃចុងក្រោយនេះលោកឧត្តមសេនីយ៍ឯកសោធេតបានចោះអនុវត្តច្បាប់ចរាចរណ៍ដោយផ្ទាល់តែម្ដងដោយធ្វើការចោះអប់រំណែនាំប្រជាពលរដ្ឋឲ្យចេះពាក់មួកសុវត្ថិភាពនិងដាក់គោលការណ៍ថាមិនផាកពីនៃចំពោះបាទប្រជាពលរដ្ឋទេតែមានលក្ខខណ្ឌមួយថាតលតែប្រជាពលរដ្ឋដែលគ្មានមួកនោះមកទៅរោគមួកសុវត្ថិភាពមកពាក់ឲ្យបានសិនទើបប្រកល់យានជំនិះឲ្យទៅវិញ3ឯកឧត្តមគួរចម្រើនដែលជាអភិបាលខេត្តថ្មីមកប្រចាំខេត្តព្រះសីហនុជាប្រវត្តិសាស្ត្រមិនធ្លាប់កើតមាននៅក្នុងមកប្រទេសកម្ពុជាគឺការផ្លាស់ប្ដូរមុខតំណែងនឹងទីកន្លែងបំពេញការងារភ្លាមៗរបស់មន្ត្រីក្នុងជួររដ្ឋាភិបាលកម្ពុជាក្នុងមួយប្រព្រឹត្តផ្នែកមកឯកឧត្តមគួរចម្រើនបានផ្លាស់ប្ដូរពីអភិបាលខេត្តកំពង់ចាមទៅជាអភិបាលខេត្តព្រះសីហនុមកភ្លាមៗបន្ទាប់ពីមកខេត្តជាប់មាត់សមុទ្រមួយនេះស្ថិតក្នុងភាពវឹកវរមានគ្រោះអាសន្នបាទការចាកចេញអំពីទឹកដីខេត្តកំពង់ចាមបានធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងខេត្តនេះដែលធ្លាប់តែជ្រកក្រោមម្លប់សុខសាន្តរបស់លោកមានការអាឡោះអាឡៃនិងសោកស្ដាយចំពោះឋានៈដឹកនាំប្រកបដោយព្រមវិហារធម៌ដោយរូបលោកនេះការចូលរួមតំណែងបាទនឹងការបាទចូលកាន់តំណែងនៅក្នុងនាមជាអភិបាលខេត្តថ្មីនៃទឹកដីខេត្តព្រះសីហនុគឺបានផ្ដល់នូវស្នាមញញឹមនិងក្តីសង្ឃឹមសារជាថ្មីមួយផ្សេងទៀតដល់ប្រជាពលរដ្ឋដែលកំពុងតែរស់នៅនិងពោរពេញទៅដោយក្តីបារម្ភបានបាទអត់ស្រាក់ស្រាន្តនៅក្នុងចិត្តខ្លះជាការពិតបាទគេបានអ្នកខ្លាំងបាទទៅដល់ទីណានៅតែខ្លាំងឯកឧត្តមគួរចម្រើនបានបញ្ចេញអស់នូវសមត្ថភាពគ្មានលាក់លៀមនិងដាក់ផែនការយុទ្ធសាស្ត្រអនុវត្តជាបន្តដូចជាបាទភ្នែកបន្ទោនឹងធ្វើឲ្យខេត្តព្រះសីហនុផ្លាស់ប្ដូរមកបាទប្រសើរឡើងវិញក្នុងរយៈពេលដ៏ខ្លីខាងមុខនេះឯកឧត្តមបានចោះរុះរើសំណងអាណាធិបតេយ្យគ្មានច្បាប់ខុសបច្ចេកទេសគ្មានញញើតដៃហើយលោកបានដឹកនាំប្រជាជនធ្វើយុទ្ធនាការសម្អាតបរិស្ថានបាទយ៉ាងធំធេងបំផុតមិនធ្លាប់មានការជួសជុលផ្លូវថ្នល់ដែលរងនឹងការខូចខាតបាទស្ទើរទូទាំងប្រទេសបាទទូទាំងខេត្តក្រៅពីនេះឯកឧត្តមថែមទាំងស្នើឲ្យមានការបើកបាទស្ថានកុងស៊ុលចិនមួយបាទប្រចាំខេត្តដើម្បីទប់ដោះស្រាយបញ្ហាជាមួយនឹងជនជាតិចិនទៀតផងខេត្តព្រះសីហនុធ្លាប់មានគេឈ្មោះល្បីល្បាញបាទបងប្អូនខ្មែរនិយមចូលចិត្តទៅលេងមាត់សមុទ្របាទនឹងបាទទៅកំសាន្តនៅទីនោះនឹងទទួលបាននៅគ្រឿងសមុទ្របាទស្រស់ស្រស់និងបាទវិលមកភាពប្រកដីវិញជាជាមិនខានក្រោយពីការដឹកនាំរបស់ឯកឧត្តមគួចចម្រើនបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា